ការម៉ូដថ្មីយើងរួចរាល់ហើយមួយម៉ូដទៀតហើយបងប្អូនម៉ូដនេះពិតជាស្អាតមែនទែនលក្ខណៈផ្កាកំពុំហើយយើងដាក់មួយថូនេះទៅស៊ីគ្នាមែនទែនចឹងបងប្អូនដែលត្រូវការផ្កាធ្វើពីលូកម្មញ៉ៃបងប្អូនអាចកម្មង់បានមិនថាផ្កាអញ្ចឹងឬក៏ផ្កាម៉ូដអីផ្សេងផ្សេងដែលបងប្អូនពេញចិត្តបងប្អូនអាចកម្មង់បានចា៎ហើយខ្ញុំមកថ្ងៃនេះក៏ខ្ញុំមកជាមួយកម្មាខ្មែរយើងមានទង់ជាតិកម្ពុជាពិតជាស្រស់ស្អាតមែនតើយើងចង់បងកអញ្ចឹងក៏បានហើយបើបងប្អូនទៅវត្តចុះឆ្នាំខ្មែរហ្នឹងយើងលក្ខណៈពៀនាមកហើយដាក់កលឹះស្អីគេមកចូលខ្ទាស់ផ្ការំដួលមួយមកពិតជាស្អាតមែនតើជាមួយអាវប៉ាក់សពុតបត់អញ្ចឹងអានេះកម្មានេះចំណេញណាបងប្អូនយើងចង់ដើរហាថ្ងៃក្តៅយើងទទួលលើក្បាលក៏បានដែរហើយខ្ញុំមានចម្រោះពណ៌ស្អាតស្អាតមែនតើពណ៌ក្រហមពណ៌អីនេះអានេះអត់មានទង់ជាតិទេលៀតចឹងបងប្អូនដែលត្រូវការកំងកម្មាអីអាចកំងបានហើយកម្មានេះខ្ញុំយកមកច្នៃជាមួយនឹងផ្កាខ្ញុំតែអត់ទាន់ច្នៃរួចដោយសាររវល់ធ្វើផ្កាឲ្យភ្ញៀវចាចឹងសូមអរគុណសូមជម្រាបលាចា។